យកអពយអពយលេងទឹកទៀតអពយសត្វពពេចពពេចចេះលេងទឹកទៀតហើយណាខែក្តៅវានេះមេត្រីសរុបពន្ធទៅជាមួយថ្ងៃទី19ខែ4ឆ្នាំ2020